សូមត្រេកអរពួកអ្នកនាងសូមសាកគុំតាមឆាណែលខ្ញុំដល់ទៀតថ្ងៃនេះគឺយើងទៅរៀនអំពី Excel របស់អ្នកដែលថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរូបមន្ត4រូបមន្តគឺរូបមន្ត Count, Countif, Sumif អញ្ចឹងរូបមន្តនេះគឺជារូបមន្តដែលយើងពេញនិយមមកការប្រើប្រាស់ជាប្រចាំបងដែរទាក់ទងជាមួយនឹងកិច្ចការងាររបស់យើងអញ្ចឹងកុំអើកាពេលយើងនិយាយទៅដល់អ្នកនេះអញ្ចឹងតែដំបូងគឺខ្ញុំសូមទៅធ្វើលក្ខណៈឲ្យវាស្រួលអញ្ចឹងទី1គឺខ្ញុំទៅដាក់ free មួយសិន ជាងរៀបដាក់ frees គឺយើងចូលកន្លែង view នេះមកហើយយើងយកឡើង frees នេះមកហើយយើងយក frees panel នេះសំអីសំអោអូខេអញ្ចឹងយកគីង frees យើងចែកអញ្ចឹងគឺវាអត់អត់តឹងល្អមើលទេយើងចង់ដាក់ frees ល្អមើលគឺយើងដូរវាវិញយើងយក frees row វិញនៅតើបានល្អមើលដែរយើងសុំមួយទៀតយើងយកក្រមនេះយកដាក់ក្រមនេះវិញ Nou, atum, atum okay nọ ta ta tiếp đi Okay nese យល់ក្រោមនេះវិញយើងយូអាមួយរបស់យើងដាក់លើទីណាហើយយូនេះហើយយូលើទីណា Unfreeze ណាហើយបន្ទាប់ទៀតយើងយូនេះយូ free panel នេះមកអញ្ចឹងវាជាបែបអញ្ចឹងណាហើយបន្ទាប់របស់យើង free បានហើយយើងទៅរៀបចំនៅតារាងទំន័យរបស់យើងឧទាហរណ៍ដាក់តារាងទំន័យនេះត្រង់ក្រោមឬក៏យើងអាចដាក់នៅលើនេះក៏បានដែរអាស្រ័យតែយើងដាក់ ចឹងខ្ញុំចង់ដាក់ឯណាក៏បានដែរអញ្ចឹងខ្ញុំដាក់ក្នុងក្រោមឧទាហរណ៍ខ្ញុំដាក់ត្រង់ត្នៃអឺក្នុងក្រោមនេះក្នុងត្នៃឧទាហរណ៍ក្នុងត្នៃនេះគឺយើងមានភូមិទាំងអស់គឺមាន3ភូមិអញ្ចឹងខ្ញុំដាក់3ភូមិចូលក្នុងនេះយ៉ាងទី1គឺភូមិអឺកណ្ដលទី2កุกចាទី3រោគ ជិះដាក់បីភូមិទាំងអស់នេះចូលហើយខ្ញុំបង្កើតចតារាងចាំមួយហើយខ្ញុំដាក់ហូមខ្ញុំដាក់តារាងហើយបើទៅទៀតខ្ញុំចង់ដឹងថាតើនៅក្នុងកណ្ដោលគឺមានចំនួនសះរបស់ពួកប្រហែលអ្នកអញ្ចឹងដើម្បីយើងចង់ដឹងចំនួនសះគឺយើងត្រូវប្រើរូបមន្តមួយដែលមានឈ្មោះថារូបមន្ត count if ដើម្បីរាប់ចំនួនខខគ្នាអញ្ចឹង count if នេះគឺដើម្បីរាប់ចំនួនខខគ្នាអញ្ចឹងខ្ញុំទៅរាប់ចំនួនភូមិបដោលគឺខ្ញុំយកប្រើរូបមន្ត count if ចេញដើម្បីប្រមូលបានចុចសញ្ញាស្មើហើយបន្តមកទៀតអូយើងដូចសន្ធខ្មែរជាអង់គ្លេសហ្នឹងចុចសញ្ញាស្មើហើយចុច Ctrl is ហើយយើងបើកពុកកញ្ចក់មកហើយបន្តមកទៀតគឺយើងអូសទៅលើតំណែងរបស់យើងទាំងអស់តំណែងទាំងអស់នេះមកហើយបន្តមកទៀតយើងជាខ្មែរហើយយើងយកតំណែងណាដែលយើងចង់រៀបឧទាហរណ៍យើងចង់រੂយកកដុលនេះយកកដុលយើងចុចលើកដុលនេះទេហ្នឹងហើយយើងបិទពុកកញ្ចក់វិញចឹង Enter ចឹងនៅកណ្ដាលមានសះទាំងអស់5នាក់ចឹងងាយស្រួលនេះហើយបន្តមកទៀតយើងចូលខនអ៊ីនដាលដបើកបង្ចោមកហើយយើងអូសលឿនតនៃរបស់យើងទាំងអស់ហើយបន្តមកទៀតយកខាម៉ាហើយយើងចូលគុកចាម្ដងហើយយើងបិទបង្ចោមកវិញយើងអ៊ីនធើមកចឹងមាន4នាក់ហើយចុចសញ្ញាស្មើទៀតខនអ៊ីវបើកបង្ចោមក អន្នទន័យរបស់យើងទាំងអស់ហ្នឹងមកហើយចុច command ហើយយកលែងរូបហើយយើងបတ်ពងចោតមកវិញហើយយើង enter អញ្ចឹងមាន3ទៀតអូខេនេះគឺជាការប្រមូលខន if យើងចាប់ប្រមូលមួយខន if ហើយបន្តមកទៀតគឺយើងចូលទៅរូបមន្តថ្មីមួយទៀតគឺរូបមន្ត count អញ្ចឹងរូបមន្ត count នេះគឺសម្រាប់រាប់ចំនួន ជាងខោនរាប់ចំនួននេះគឺរាប់បានតែចំនួនលេខទេចំពោះចំនួនដកអសថ្ងៃខែឆ្នាំកំណត់យើងរាប់បានទេអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំដាក់តេះខ្ញុំចង់រាប់ចំនួនតំណាមួយឧទាហរណ៍ខោនមកខ្ញុំបើមុខចុចមកហើយខ្ញុំចង់រាប់ចំនួននេះចំនួនពីតំណេះមកដល់កន្លែងលេខ8នេះតើមានប្រហែលអ្នកបាទមុខចុចមកវិញហើយខ្ញុំ enter អញ្ចឹងមាន7តោះមាន7អញ្ចឹងនេះគឺជារបៀបរាប់ចំនួនយើងប្រើរបៀបខោនអញ្ចឹងខ្ញុំបិទវិញគឺ ខននេះចាក់មួយទៀតហើយយើងបាន2ហើយឥឡូវយើងមុនសាមម្ដងតើសាមយើងប្រាប់យ៉ាងម៉េចអញ្ចឹងសាមនេះគឺជាគ្របមុនបូកលេខច្រើនខ្ទង់អញ្ចឹងបើយើងបូកលេខពីរខ្ទង់យើងប្រាប់របមុនបូកធម្មតាខ្ញុំឧទាហរណ៍ខ្ញុំបូកលេខពីរខ្ទង់ខ្ញុំប្រាប់លេខសញ្ញាស្មើហើយខ្ញុំចុចនេះមួយចុចលុបអឺសែលនេះមួយហើយខ្ញុំបូកលើសែលនេះមួយទៀតហើយយើង Enter អញ្ចឹងយើងចេញឃើញមកនេះចំនួនគឺ121ផាត់អីជាលេខខ្មែរលេខខ្មែរចិប customize អាចជា format cell យើងជុះឡើង format cell ហើយយើងដោះនេះចេញមកលុបវាចោលមកអញ្ចឹងវាជប់ដូចអង្គនេះវិញហ្នឹងអញ្ចឹងអឺនេះគឺបូកលេខពីរខ្ទង់តែបើយើងបូកលេខជាងខ្ទង់គឺយើងប្រព័ន្ធសាំអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ទៅនេះ total នៅត្រង់ចំណុចនេះមកខ្ញុំដាក់ total ហើយទៅនេះគឺខ្ញុំអឺបូកចំនួនសັບពតុសរុបទាំងអស់នេះប្រមាណពតុចេញជាសញ្ញាស្មើ ហើយប្រសសំហើយបើកកញ្ចក់មកអញ្ចឹងសំរូបមន្តសំនេះត្រូវសោះធំក៏បានសតូចក៏បានដូចតែគ្នាទេហើយយើងអូសលើតនីរបស់យើងទាំងអស់អូសដល់ក្រឡមកនេះដល់ក្រឡនេះមកហើយយើងបិទវងកញ្ចក់មកវិញយើង enter អញ្ចឹងយើងឃើញសំរូបតនីរបស់យើងទាំងអស់ឃើញទេសំតនីរបស់យើងទាំងអស់ប៉ុន្តែយើងចង់ប្រសសំ is តយើងប្រៅយ៉ាងម៉េចចំពោះសំ is អញ្ចឹងសំ is នេះគឺការបូកអឺ ត្ន័យដែលមានលក្ខខណ្ឌចឹងឲ្យតមានពាក្យ if គឺមានលក្ខខណ្ឌបើចង់ដាក់លក្ខខណ្ឌចឹងយើងអឺខុសពីការបូកសាំសាំរបស់សាំ if គឺចូលគ្នាសាំគឺបូកយកត្ន័យត្រង់តាមម្ដងតែបើសាំ if គឺបូកដែលមានលក្ខខណ្ឌការប្រប្រាស់សាំ if គឺយើងប្រប្រើបូកលេខដែលមានចំនួនលក្ខខណ្ឌចឹងឧទាហរណ៍មួយឧទាហរណ៍ថាយើងប្រប្រើសាំ if សញ្ញាស្មើហើយយើងប្រប្រើសាំ if បើបង្ហាញចោលមកយើងអូសទៅលើត្ន័យរបស់យើងនេះត្ន័យរបស់យើងនេះ ឧទាហរណ៍តំណៃរបស់យើងគឺមានបណ្ណេះមានភូមិកណ្ដោលមានភូមិគ្របចាមានរោគអញ្ចឹងណាហើយយើងអស់នៅវាចេះហើយកបេះមកយើងរើសចំនួនណាស់អាចយកបូកឧទាហរណ៍អញ្ចឹងបូកអឺចំនួនសះនៅអឺខាងភូមិកណ្ដោលតើកាត់បានប៉ុទុម្ដងអញ្ចឹងចុចលើភូមិកណ្ដោលនេះមកចេកហាមាអ្ហេចេះយើងចុចយើងចុច sum if ហើយចុចអស់លើតំណៃនៅក្នុងភូមិកណ្ដោលក្នុងភូមិផ្សាយថាទាំងអស់គ្នាទាំងអស់ហើយបន្តមកទៀតចេកហាមាហើយចុច អស័យឋានៈដែលយើងចង់បូកឬចង់ចង់បូកភូមិកណ្ដោចចុចលើអស័យឋានភូមិកណ្ដោចហើយចុចលើតាមមកវិញហើយបន្តមកទៀតយើងអូសទៅលើពទុទាំងអស់អញ្ចឹងនៅពេលនោះគឺវាបូកតែពទុនៅភូមិកណ្ដោចទេអញ្ចឹងណាចុចយក Enter មកយើងឃើញនៅភូមិកណ្ដោចគឺមានសសរបាទពទុចំនួនអឺ348នេះអញ្ចឹងនេះគឺជារបៀបប្រើរូបមន្ត Sum If ឬក៏យើងមិនជឿយើងអាចអូសលើនៅភូមិកណ្ដោចទាំងអស់នេះមក យើងមកក្រឡានេះឃើញតម្លៃគឺ348អញ្ចឹងអឺទិដ្ឋភាពនៃការប្រើ Smart ឆ្លាត Smart នៅការមើលនៅរយៈតម្រូវការ Smart phone ការមើលដោយប្រើឧបករណ៍ឆ្លាតលឿនគឺយើងមិនបាច់ប្រើរមុនកបាដែរគឺយើងគ្រាន់តែអូស្លូវៀមកឧទាហរណ៍យើងដាក់អូស្លូវៀតម្លៃយ៉ាងម៉េចហើយយើងមើលក្រឡានេះយើងខលយើងស្ឡាប់អញ្ចឹងគណនីទាំងអស់គឺមាន5យើងមើល1 2 3 4 5ហ្នឹងណា ហើយម hey. no. anyway, sure. okay. right? Do ានចំនួនតោះអស់គឺ348ន so, េះគឺ Smart Tool ដែលវាមានម៉ោនៅក្នុង Microsoft Excel ហើយជា Average គឺវាមាន69.6ជា Average ហើយមួយទៀតបើសិនជាចង់រាប់ចំនួនច្បាស់យើងជួយលឺវាចាំមកអញ្ចឹងយើងរាប់ចំនួនច្បាស់យើងមាន15តំណែងទាំងអស់នេះមាន15បូកសរុបទាំងកតុដែលអញ្ចឹងនេះគឺជា Smart Tool របស់55ហើយនេះគឺជា93អ៊ីគឺមានប៉ុណ្្នឹង ហើយខ្ញុំប្រាប់មួយទៀតគឺរបៀបធ្វើអោយកាត់របៀបកាត់តារាងផ្ទៃផ្ទៃនេះចោលតែកាត់មិនអាចដូច្នេះគឺងាយស្រួលទេបើសិនជាយើងឃើញអក្សរគេកាត់ចោលគឺគេប្រើងាយគេប្រើរូបមន្តងាយគេប្រើទិសងាយទេគឺយើងចុចលឿនទៅនេះមកនេះចុចឯក Preview អញ្ចឹងបើណាស់ចុចលឿនមកគឺវា Preview អាណាដែលអត់ប្រយោជន៍ចោលអស់អញ្ចឹងវាទុកតែអ្វីដែលមានប្រយោជន៍ទេអញ្ចឹងណាយើងបរិយាយវាមកឃើញទេអញ្ចឹងយើងប្រើទៅយើងមើលទៅគឺថាឈមនេះគេខ្លាំងណាស់ចា៎ ตัดในจอអញ្ចឹងតើប៉ុន្តែអ្វីដែលគឺនៅក្នុងក្រុមនេះមានយើងចង់មើលឃើញពេញវិញគឺធម្មតានេះណាអញ្ចឹងនេះគឺជារបៀបប្រៃអ៊ីសែលមួយចំនួនដែលខ្ញុំចង់បង្ហាញប្រាប់ក្រៅពីរូបប៉ុនខោនខោនអ៊ី30 30អ៊ីចិត្តស្គងថាបងប្អូនយល់នៅវីដេអូនេះហើយយល់នៅមេរៀននេះអរគុណសម្រាប់ការតាមដានទស្សនាសូមអរគុណជាភាពលាបាយបាយ